ហ៊ុនរតនភួងមីស្ក្រែនក្រុងសួងដួលតរៀងកាយតែស្មារតីរឹងមាំដូចអ្នកដើរបង្ហាញម៉ូដអាជីពសម្រាប់បងប្អូនដែលបានទស្សនាកម្មវិធីប្រកួតសម្រស់ដ៏អស្ចារ្យ Miss Grand Cambodia 2024ពិតជាបានជ្រាបហើយថាកញ្ញាភុនរតនភួងបានដួលទាំងចំហក្នុងការដើរបង្ហាញម៉ូដឈុតរីត្រីស្មោះសក៏ព្រោះតែរ៉ូបដែលនាងស្លៀកនោះជាប្រភេទស្បៃដែលមានការប៉ាក់ឌិនដូចនេះវាងាយនឹងធ្វើឲ្យអ្នកស្លៀករអល់ដួលណាស់នៅពេលដែលបានជន់វាក្នុងការដើរតែអ្វីដែលគួរឲ្យសរសើរនោះគឺកញ្ញារតនភួង Miss Grand ក្រុងសួងគ្រប់គ្រងស្ថានភាពបានយ៉ាងល្អក្នុងនោះកញ្ញាបានផ្ដល់កិច្ចសម្ភារតាក់ទងទៅនឹងបញ្ហានេះថាចាបងអត្បងគិតព្រោះដោយសារតែយើងអត់ដឹងដែរវាភ្លាមពេកនៅពេលហ្នឹងគឺធ្វើឲ្យខ្ញុំដួលទៅតែម្ដងអញ្ចឹងទៅខ្ញុំគិតដែរប៉ុន្តែគ្រាន់តែថានៅក្នុងកំឡុងពេលគិតខ្ញុំគិតថាកម្មវិធីគឺរៀបចំធំហើយអញ្ចឹងខ្ញុំមិនអាចធ្វើឲ្យខូចកម្មវិធីបានទេទៅខ្ញុំបែកមកវិញព្រោះដូចអីមួយដែរខ្ញុំគិតថាធម្មតាការដួលជារឿងធម្មតាទេព្រោះអត់ដឹងស្រាប់ថាតាក់តងមួយរបស់បវរកញ្ញាគឺវែងខ្លាំងចាគឺធ្ងន់ប្រហាក់ដែរប៉ុន្តែសំខាន់គឺយើងត្រូវតែងើបឡើងស៊ូទៅមុខអត់ខុសអីពីការប្រកួតបវរកញ្ញាទេគឺយើងជួបការលំបាកច្រើនខ្លាំងមែនទែនប៉ុន្តែគឺខ្ញុំនៅតែទៅមុខហើយជាមួយនឹងបែកភាពផ្សេងផ្សេងគឺគាត់នៅតែទៅមុខបងអឺឈឺអត់ស្មើនឹងធ្វើអត់បានល្អជូនពុកម៉ែបងប្អូនទេតែអារម្មណ៍របស់ខ្ញុំពេលហ្នឹងគឺអ្វីដែលធ្វើខ្ញុំងើបមកបានលឿនហ្នឹងគឺដោយសារតែមានសន្ទុះនៃការហោពីពុកម៉ែបងប្អូនដែលគាត់លើកទឹកចិត្តយើងចឹងតែធ្វើយើងមានអារម្មណ៍ថាវាបាត់អាភាពឈឺហ្នឹងហើយអញ្ចឹងគឺចង់តែងើបឡើងដើម្បីទៅមុខបន្ថែមទៀតចា៎ហើយចង់បង្ហាញសមត្ថភាពរបស់ខ្លួនឯងមានទៅកាន់បងបងទាំងអស់គ្នាដែរសម្រាប់ខ្ញុំចាគឺអ្វីដែលខ្ញុំជួបគឺជាមេរៀនតាំងថ្ងៃក្រោយអញ្ចឹងទៅដូចថ្ងៃនេះអញ្ចឹងខ្ញុំតាមដានថាហេតុអ្វីបានជាខ្ញុំដួលមានមូលហេតុអីគេអញ្ចឹងខ្ញុំនឹងយកចំណុចហ្នឹងដើម្បីរៀនសូត្រតាំងថ្ងៃក្រោយទៀតគឺខ្ញុំអត់ឲ្យមានបញ្ហាហ្នឹងកើតឡើងទៀតទេបងចាអញ្ចឹងគឺខ្ញុំនៅតែបន្តបន្ថែមទៀតក្នុងប្រឹងប្រែងឲ្យអស់ពីលទ្ធភាពដើម្បីស្តុបស្នងទៅកាន់សារសម្លេងដែលបងបងគាត់ធ្វើការគ្រប់គ្រងមកកាន់រូបនាងខ្ញុំដែរអរគុណជាចុងក្រោយខ្ញុំសូមអរគុណចាព្រោះមានតែមរៀមដៃ10ទេអរគុណទៅកាន់ពុកម៉ែបងប្អូនអស់គ្នាដែលបានគ្រប់គ្រងខ្ញុំទាំងនៅទីនេះផ្ទាល់ហើយខ្ញុំជឿថាពុកម៉ែបងប្អូនដែលគាត់នៅគេថាក៏គាត់ប្រយោជន៍បរំនិងលើកទឹកចិត្តមកកាន់រូបនាងខ្ញុំហើយនាងខ្ញុំនៅតែប្រឹងប្រែងបន្តទៅកាន់ទៅមុខបន្ថែមទៀតចាហើយនឹងសូមនាំបាទពុកម៉ែបងប្អូនចាចូលរួមគាំទ្រទៅលើវិស័យបងកញ្ញាដើម្បីជាសារសម្លេងមួយចាគឺយើងលុបបំបាត់ភាពរើសអើងយើងជួយទៅដល់សង្គមបានច្រើនខ្លាំងមែនតើបងចា